ចាបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំលើកយកពីឆាឡុកឡាក់មកប្រាប់បងប្អូនមួយតាមរបៀបរបស់ខ្ញុំណាបងប្អូនចាតែបងប្អូនធ្លាប់ឆាតាមហ្នឹងគឺខ្ញុំមិនដឹងដែរតែបងប្អូនអានេះគឺជារបៀបដែលខ្ញុំឆាចាគឺមានធាតុផ្សំរបស់វាចាធាតុផ្សំចានេះធាតុផ្សំគឺមានខ្ទឹមបំពងមានប៊ីចេងមានស្ករសមានប្រេងអូលីវមានទឹកប៉េងប៉ោះប្រេងខ្យងម្រេចម៉ដ្ឋហើយនឹងខ្ទឹមខ្ទឹមច្រាំបងប្អូនខ្ទឹមច្រាំគឺខ្ញុំច្រាំដាក់ដាក់កែវអញ្ចឹងតែម្ដងបងប្អូនខ្ទឹមច្រាំហើយយើងដាក់ចូលទូទឹកកកទៅយើងលាយមួយខ្លាញ់គឺយើងទុកបានយូរបងប្អូនខ្ទឹមខ្ទឹមសហ្នឹងណាហើយនឹងបបស៊ុបខ្នុរចាហើយនឹងស៊ុបខ្នុរដូច្នេះដំបងបងប្អូនដំបងគឺខ្ញុំយកសាឡាត់ខ្ញុំយកសាឡាត់ហើយខ្ញុំទៅរៀបដាក់ចានហើយគឺខ្ញុំដាក់ប៉េងប៉ោះអញ្ចឹងឲ្យបងប្អូនយើងតាមយើងចូលចិត្តសាឡាត់តិចសាឡាត់ច្រើនប៉េងប៉ោះប៉ុណ្ណាស៊ីសងយើងណាបងប្អូនចាស៊ីសងយើងដាក់ទៅចាហើយទី2គឺខ្ញុំមានសាច់បងប្អូននេះខ្ញុំមានសាច់ច្រឡកខ្ញុំយកសាច់ច្រឡកព្រោះវាផុយចាសាច់ច្រឡកខ្ញុំហាន់រួចហើយគឺខ្ញុំដាក់ទឹកលាយបងប្អូនខ្ញុំដាក់ទឹកលាយបន្តិចដើម្បីឲ្យយើងឆាទៅសាច់យើងនឹងវាផុយហើយវាដូចថាវាមានសំណើមល្អវាអត់ស្ងួតវាអត់រឹងសាច់វាទន់ល្អចាសាច់សាច់ជ្រូកហ្នឹងសាច់គោហ្នឹងសំទោសចាសាច់គោហ្នឹងគឺខ្ញុំលាយទឹកបងប្អូនចាហើយបងប្អូនយើងមកមើលទឹកសុសហ៎ទឹកសុសដែលយើងសម្រាប់ចាក់ឆាមួយសាច់គោចាទឹកសុសនេះគឺខ្ញុំលាយហើយបងប្អូនចាទី1គឺខ្ញុំដាក់ទឹកប៉េងប៉ោះចាយើងដាក់ទឹកប៉េងប៉ោះបើយើងចូលចិត្តទឹកប៉េងប៉ោះអីច្រើនគឺយើងដាក់រៀងច្រើនតិចបងប្អូនយើងលៃមើលទៅតាមសាច់របស់យើងណាចាខ្ញុំដាក់ទឹកប៉េងប៉ោះហើយនឹងទឹកប៉េងប៉ោះយើងដាក់2 3លព្រាយើងមើលតាមសាច់យើងបងប្អូនសាច់យើងច្រើនយើងដាក់4 5លព្រាអីអញ្ចឹងណាបងប្អូនចាដាក់មើលតាមសាច់យើងទឹកប៉េងប៉ោះហ្នឹងរួចហើយយើងដាក់ស៊ុបខ្នុរបងប្អូនអត់យើងដាក់ហ្នឹងហើយស៊ុបខ្នុរហ្នឹងមិនតិចទៅចាម្សៅអាម្សៅស៊ុបហ្នឹងបងប្អូនចាយើងដាក់ចូលបន្តិចទៅចារួចហើយយើងដាក់ប្រេងខ្យងបងប្អូននេះយើងដាក់ប្រេងខ្យងចូលមួយទឹកស៊ុបហ្នឹងបងប្អូនយើងដាក់ប្រេងខ្យងដែរចាបាក់ប្រេងខ្យងហើយយើងដាក់ម្រេចចូលទៀតបងប្អូនចាបើយើងចង់ហឹរខ្លាំងយើងដាក់ម្រេចច្រើនណាបងប្អូនតាមការដែលយើងចូលចិត្តដែរទេចាយើងដាក់ម្រេចដាក់ម្រេចហើយបើយើងចូលចិត្តផ្អែមឬមិនចូលចិត្តផ្អែមអីយើងចូលចិត្តប្រើស្ករគឺយើងដាក់ស្ករបន្តិចទៅបងប្អូននេះយើងយកស្ករនេះយើងយកមកដាក់បន្តិចដែរអញ្ចឹងណាបងប្អូនតែបើសិនជាយើងប្រើប៊ីចេងក៏យើងដាក់ប៊ីចេងបន្តិចដែរទៀតទៅចាតែបើយើងមិនប្រើយើងមិនបាច់ដាក់ឯងបងប្អូនចានេះជារឿងរបស់យើងខ្លួនឯងយើងចូលចិត្តយើងមិនចូលចិត្តប្រើមុខណាមួយគឺយើងកុំដាក់មុខហ្នឹងណាបងប្អូនចាអានេះគឺសម្រាប់ទឹកសុសចាទឹកសុសគឺយើងលាយគ្រឿងវាប៉ុណ្ណឹងបងប្អូនចាគ្រឿងដែលយើងមានទាំងប្រមាណហ្នឹងយើងយកមកលាយអាទឹកសុសហ្នឹងបងប្អូនចាសម្រាប់ឆាមួយសាច់គោចា